ซานอสនៅក្នុង Avengers Endgame អានោះងក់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 តំស៊ីបាយហើយមិញតំបានផឹកដោះគោហងជាតិចុយមកហើយឥឡូវនេះគេបានចេញ trailer ថ្មីមួយគេហៅ Special Look តែមិននទីហើយខ្ញុំសង្កេតថាអត់ជឿថាមិនបានគេចេញ trailer មកមួយទៀតខ្ញុំថា trailer មុនអស់ដំណឹងហើយលេងសាប់ចេញមកមួយទៀតអីចឹងអូខេតាមើលទាំងអស់គ្នាចង់ណាក្នុង special look មែននេះថ្មីមែននេះប្លែកយកអានេះទៅទុកវិញស្អុយចុយមកខ្ញុំជួមហ៎ Avengers Endgame special look នេះគឺជា trailer ចុងក្រោយខ្ញុំគាត់ថាអញ្ចឹងឡើងមាន trailer មកទៀតហ៎អស់ហើយតា1 2 3បើធំតិច If we do this, we'd be going in short-handed. Yeah, you mean because he killed all our friends? We owe this to everyone who's not in this room to try. It's not about how much we lost. It's about how much we have left. Where's the Avengers? Started. We gotta finish this. You trust me? I do. Oh, okay. You could not live with your own failure. Lose lấy ta nói, đó là bóng. Where did that bring you? Back to me. Oh, tí một phát bà hai như mơ cái lại nữa này. Tickets on sale now. Okay. ខ្ញុំអរគុណមែនតើដែលបានប្រហើបឈុតមកទីទីថែមទៀតពួកអីក្នុង trailer មុនខ្ញុំមើលអត់ឃើញដឹងខ្ញុំមើលអត់ដឹងថាមានស្អីកើតឡើងសោះហ្មងដាក់នេះមកអឺតនេះអេស្រីវ៉ៃតាមមានស្អីទៅបងជាយឺមិនគឺគេកាន់ស្គីនេះនំពងទាម៉ែជួយកន្លែង adventure នឹងលយមកសន្តាគេកាយ10ស្អាតមែនហើយសម្ដីតែកញ្ចក់មានពលឺមានណាដូចកន្លែងគេផាត់មុខបន្ទប់ទឹកសោះហ្នឹងខ្ញុំតាមតមើល Avenger Age of Ultron ដើម្បីធៀមខ្លួនវោះកម្ដៅ Phase ទី2របស់ Marvel ប៉ុន្តែខ្ញុំតាមតចាប់អារម្មណ៍ថាអាយុនហោះនេះគឺនៅក្នុងអើហ្នឹង Age of Ultron ហ្នឹងចាំមកកន្លែងពលឺ3នេះ It's not about how much we អាកន្លែង Hawkeye បើកយន្តហោះនៅក្នុងវៃគ្នានៅក្រែងត្បូងអឺ Pepper តាមចាប់អារម្មណ៍វិញម៉ៃមុខចាំហ៎អត់យល់ទេមនុស្សស្រីមុខឆាប់ចាំហ៎ខ្ញុំតមើលនេះអាយអែនមានវគ្គ1វគ្គ2ម៉ែមុខឡើងខ្មៃហើយឡើងមិនឆាប់ចាស់មិនឲ្យមុខឲ្យមុខអែនមែនមុខថូនីនៅដែរមុខនៅដែរអត់មានចាស់ឆ្ងល់មនុស្សស្រីអត់ឆាប់ចាស់ How much we have left ទីស្នាក់ការដែលគ្មានមនុស្សដែលស្ងាត់ដូចចៅដូចសេះនេះនេះកៅថ្មីហ្នឹងថាគេអត់បរហាញឥឡូវបរហាញមើលលើនេះកៅនេះគេយកលំនាំតាមកៅដើមរបស់វាហ្មងមិនតែមានអារម្មណ៍ថាកាត់តកៅវាដូចអត់ដូចអត់ដូចមែនតែនមិនមើលដូចជ័រមិនដូចផ្លាស្ទិកមិនដូចអត់ដូចមែនតែនចាញ់តែក្នុងវគ្គ1សាក់លយទេសាក់អឹងសាក់សាមរ៉ៃទេក្បាលខ្មោចទៀតអូខេចាំគេហៅរ៉ូនីន Where's the Avengers មុខតំងើបពីដេនេះមុខតំងើបពីដេម៉ាស់ហើយមុខឡងចាស់មែនឥឡូវពួកណាតួប្រហមុខនៅក្មេងទាំងអស់មានតួស្រីឯកានយុឆោណាមូលហេតុអីបានគេប្រហើបពួកអីនៅក្នុង trailer ដំបូងមិនប្រហើបតួអង្គ Iron Man ជាប់នៅលើអាកាសមកតែដល់ពេល trailer ក្រោយៗមកដាក់តួអង្គហ្នឹងនៅលើផែនដីវិញតែអញ្ចឹងយើងវាថាយើងដឹងកន្លែងឈុតហ្នឹងមិនអីមិនបាត់ទេខ្ញុំមានអារម្មណ៍ថាឈុតអាកន្លែងឲ្យតែមានកន្លែង Iron Man នៅលើផែនដីកន្លែងហ្នឹងបោកយើងហ្មងបោកយើងហ្មងវាមិនដែរណាក្នុង trailer ទី1ដាក់ជាប់នៅលើអាកាសអត់មានណាគេទៅជួយដល់ចេញ trailer ទី2មកនៅលើផែនដីហ៎វាមិនដែរបោកឯងពួកហ្នឹងហើយកន្លែងនេះសង្ស័យកាត់ឈុតទៅចេញខ្លះនេះសង្ស័យកាត់តួអង្គចេញខាងក្រោយនេះហ្មងអាកៅនេះកៅនេះដែរកៅក្នុង Infinity War ដែរហើយតួអង្គ Iron Man ចាស់មែនមកលើទីមកឡៃអានេះកន្លែងភពអីគេនេះមានភព3ជាប់គ្នាហ្នឹងភពអីគេអានេះមិនយន្តហោះរបស់ Guardian ហ្នឹងខ្ទេចគេដែរនៅប្រើបានទេអឺអូអូរិចមើលអាវនេះទីអាវនេះនៅក្នុងនេះហ៎ចង់បញ្ចប់ Captain Marvel ហ៎អឺហើយជប់សិនកៅនេះកៅនេះនៅក្នុង Captain វគ្គ2នេះ Style Suit Peter Parkerហុកនឹងប្រជះណា Stark internship អូអានេះហុកតាំងដំបងហើយមុខចាស់ហ៎សស្កៅមើល
អង្គុយមើល trailer មកខ្ញុំទៅចាប់អារម្មណ៍ថាតួអង្គ War Machine ហ្នឹងអាពលឹងហ្នឹងបកក្រុមតាមតួអង្គហ្នឹងពលឹងក្រុមតាំងពីដើមតាំងពីក្នុងអែលមានរយៈ2មកម៉េះហើយខ្ញុំមើលខ្ញុំភ្លេចរត់ដល់ចឹងស្គាល់ជួយមកចាប់អារម្មណ៍ពលឹងក្រុមហ្នឹង004 Lady Lake អ្នកតោះហើយសក់ស្កើជួយអញ្ចឹងក្នុងរឿងហ្នឹងមនុស្សទាំងអស់ហ្នឹងអាចថាក្នុងរឿងហ្នឹងរយៈពេលផុតពី Infinity មកប្រហែលជា60ឆ្នាំអីមកចឹងមិនបានសក់ស្កើគ្រប់គ្នាឈលហើយណាខាងក្រុមនេះមានស្នាមអត់អីណាចម្លែកមែន Back to me ចាប់រំដល់ថាលើកដឹងថានោះវាយគ្នាពាក់អាវត្រឹមត្រូវណាពួកខ្លាច់ Ant-Man លូនចូលប្រហងក្តិតប៉ះគ្នាជាលើកទី2 Round 2អ្ហាជួយកណាត់នេះកណាត់បោះសមែនសអូខេអា3នាក់ហ្នឹងកន្លែងនេះតានោះដោះសមុខចេញអីច្រឡំសមុខដោះមុខគ្រប់ចេញអីមានដាវនេះដោយអានៅក្នុងអារបស់លេងកូនក្មេងឃើញរុកដាវហ្នឹងតាហើយសារនោះមិនបានកាន់ដាវយងអត់យល់បាត់សោមដៃឬក៏មិនហើយបើតែខ្ញុំឆ្ងល់ថាកៅអៅបោះសងនៅកន្លែងឈុតក្បាលរឿងឬក៏ចង់រឿងណាព្រោះក្នុងនេះមិនឃើញកៅអៅបោះសងហ្នឹងបងដល់យងបាក់ទីរឿងហ្នឹងប្របាក់ទីហ្មងនិយាយមែនអណត្តកបុកនេះគ្នាមកក្រុមងាប់ទាំងអស់នៅវាម្នាក់ឯង How much we lost I cry every time ខ្ញុំឃើញទូអងស្រីនឹងឃើញប្រហោះរូបមួយពាក់កៅអៅអានមែនប្រខៀវទូអងនឹងបើតាមខ្ញុំស្រាវជ្រាវរកតាមលក្ខណៈវិទ្យាសាស្ត្រទៅបានដឹងថាទូអងនឹងមានឈ្មោះ Rescue ខ្ញុំមើលកៅអៅនេះឡើងវិញបានចាប់អារម្មណ៍ថាកៅអៅនឹងខុសពីកៅអៅមុនអាកន្លែងវាងឆុងឃើញហើយដូរពណ៌ឲ្យមានកន្លែងពលឺកន្លែងនេះដុំប្រឡោះកន្លែងនេះមានស្នាមឆ្នោតខ្ញុំនឹងខុសពីកៅអៅមុនមកហើយខាងក្រុមនេះខុសគ្នាដែរនេះមានឆ្នោតដែរណាបើតាមខ្ញុំទាយសាច់រឿងឡើយនេះប្រហែលជាត្រឡប់ទៅវេលាទៅកាន់ Adventure Web 1វិញវាយគ្នានៅក្នុងទីក្រុងញូវយ៉កមានលូគីមានអីណានេះទីក្រុងញូវយ៉កហ្នឹងហើយអសម្បែរដាក់កន្លែងហោះមិញក៏នៅនឹងដែរឃើញទេឈុតហ្នឹងតែមួយទេអ្វីដែលខ្ញុំទាយទុកមួយទៀតគឺតួអង្គ Captain នឹងងាប់ឯងដឹងនឹងងាប់ឯងមកក្នុង Trailer ទាំងអស់ Captain គឺនៅកាដាគេរហូតតួអង្គហ្នឹងគឺបង្ហាញមុខច្រើនជាងគេហើយពាក្យនិយាយច្រើនជាងគេខ្ញុំនេះគេផ្ដោតលើតួអង្គហ្នឹងហ្មងមកក្នុង trailer ទាំងអស់ហ្នឹងទាំងក្នុង poster ទាំងអីហ្នឹងសម្ដែងតែកន្លែងចុងក្រោយកដាកដាគេដែរឈុតមួយមួយគឺកាប់តែនៅកដាគេរហូតនេះជាលើកទី1ដែល2អ្នកហ្នឹងបានជួបគ្នាបន្ទាប់ពី Civil War ដែលគេចេញឆ្នាំ2016យូរហើយយូរមែនតើខ្ញុំមានអារម្មណ៍ថាកន្លែងឈុតនេះជាកន្លែងវាយគ្នាចុងក្រោយនិយាយមែនបង្ហាញតួអង្គតានោះមកមានដាវហើយដាវ3អ្នកជុំគ្នាហ្នឹងកន្លែងចុងក្រោយហ្នឹងហើយបាទកន្លែងឈុតកៅបោះសងហ្មងដំបងគេលក់សបុតរ៉ាសូគេណែគេលក់មុនសមខែអើយអាសបុតរឿងនេះអាសាហាវមកតានោះលក់នេះធ្វើមុខភ័យណែមកមុខជួយមកកំពុងវាយវាយជួយបាត់អែនមែនជួយអាមួយសណាបាត់អីនៅក្នុង Adventure Age of Ultron គេឲ្យប្រភ្នោមករឿងនឹងច្រើនណាចាំមើលដល់ពេលខ្ញុំវោះកម្ដៅ Face ទី2ហ្នឹងគឺខ្ញុំចាប់យកចំណុចហ្នឹងមកហើយសម្ប័យតែនៅក្នុងអាកន្លែងយោសាប់អាមែនយោសាប់អាកន្លែងScarlet វិញដាក់សិលទៅនេះ Star ក៏មិនឃើញគ្នាងាប់ទាំងអស់ហើយសម្រាប់កាប់តែងាប់តែក្នុងហ្នឹងចាំមើលអត់រហូតទេតួអង្គហ្នឹងតើអ្នកទាំងអស់នេះយល់យ៉ាងម៉េចចំពោះត្រូវថ្មីហ្នឹងខមមិននៅខាងក្រោមហើយយើងនឹងជួបគ្នានៅក្នុងវីដេអូរបស់កម្ដៅរឿងមកវ៉ែតតចូលមកដល់ Face ទី2មាន6រឿងទៀតហើយយើងជួបគ្នាពេលក្រោយបាយបាយ